សួស្តីបងប្អូនសុខសប្បាយទេបាទថ្ងៃនេះយើងសិក្សាភាសាខ្មែរថ្នាក់ទី3មេរៀនទី7ការប្រាប់ព័ត៌មានផ្ទាល់ខ្លួនការនិយាយចូលអានអត្ថបទសន្ទនាខាងក្រោមរួចឆ្លើយនិងសំណួរបាទសុភាពសួស្តី ខ្ញុំឈ្មោះសុភាពខ្ញុំមានអាយុ9ឆ្នាំខ្ញុំរៀននៅថ្នាក់ទី3កនៃសាលាបឋមសិក្សាសម្ដេចព្រះរាជអគ្គមហេសីនាវីសួស្តីសុភាពនាងខ្ញុំឈ្មោះនាវីខ្ញុំមានអាយុ9ឆ្នាំដែរ ខ្ញុំរៀននៅថ្នាក់ទី3ខនៃសាលាបឋមសិក្ষা វិហារលួងតើឯងមានទីលំនៅនៅឯណាសុភាពឆ្លើយបាទខ្ញុំរស់នៅភូមិវាំងចាស់ឃុំវាំងចាស់ស្រុកឧដុង្គបាទខេត្តកំពង់ស្ពឺឪពុកខ្ញុំឈ្មោះ បានសូនឹងម្ដាយឈ្មោះហ៊ុនសុខិនចុះឯងវិញមានអាស័យដ្ឋាននៅឯណាដែរណាវីឆ្លើយចានាងខ្ញុំនៅភូមិកំពង់ចុះវាឃុំវិហារលួងស្រុកពញាលឺខេត្តកណ្ដាលប៉ាខ្ញុំឈ្មោះជាសាវឿននិងម៉ាក់ឈ្មោះ សំសូដានោះប៉ាម៉ាក់ខ្ញុំមកហើយខ្ញុំសូមលាសិនហើយចាំថ្ងៃក្រោយជួបគ្នាសុភាពឆ្លើយបាទសូមអញ្ជើញដោយសុខសប្បាយថ្ងៃក្រោយជួបគ្នាបាទឥឡូវយើងមកចូលដល់សំណួរសំណួរទី1ពេលជួបនាវីតើសុភាពប្រើពាក្យស្វាគមន៍ នឹងរៀបរាប់ដូចម្ដេចខ្លះសំណួរទី2តើនាវីប្រើពាក្យស្វាគមន៍នឹងឆ្លើយដូចម្ដេចខ្លះសំណួរទី3ចូលរៀបរាប់ពីព័ត៌មានផ្ទាល់ខ្លួនរបស់សុភាពសំណួរទី4ចូលរៀបរាប់ពីព័ត៌មានផ្ទាល់ខ្លួនរបស់នាវីសំណួរទី5តាមបីប្រាប់ព័ត៌មានផ្ទាល់ខ្លួន តើគេនិយាយផ្ដោតទៅលើចំណុចអ្វីខ្លះបាទឥឡូវយើងមកមើលចម្លើយចម្លើយទី1ពេលជួបនាវីសុភាពប្រើពាក្យស្វាគមន៍ថាសួស្ដីនិងរៀបរាប់ប្រាប់អំពីឈ្មោះអាយុកម្រិតឋានៈនិងឈ្មោះសាលាចម្លើយសំណួរទី2 นาวีก็ปราเปียสวากุมท่าสูสดัยนึ่งชลายเรียบรอบปรับอมปีชมูอายุกำรัตนะนึ่งชมูซาลาได้บาดจำลายสมนูติใบปอรมเมียนตอลคลูนเราบอสุเพียบบาดไตรมวยเมียนอายุประมวลฉน้ำไตรมวยเตียนเรียนธนะตีใบกอในซาลาปะทอมศักษาสำดัด ព្រះរាជអគ្គមហេសីចម្លើយសំណួរទី4ព័ត៌មានផ្ទាល់ខ្លួនរបស់នាវីបាទត្រីមួយមានអាយុ9ឆ្នាំត្រីមួយទៀតរៀនថ្នាក់ទី3ខនៃសាលាបឋមសិក្ષาវិហារលួងបាទចម្លើយសំណួរទី5តាមបីប្រាប់ព័ត៌មានផ្ទាល់ខ្លួន គេនិយាយផ្ដោតទៅលើឈ្មោះអាយុកម្រិតថ្នាក់រៀនឈ្មោះសាលារៀនទីលំនៅឈ្មោះឪពុកនិងឈ្មោះម្ដាយបាទអរគុណច្រើនបងប្អូនថ្ងៃនេះភាសាខ្មែរថ្នាក់ទី3មេរៀនទី7ការប្រាប់ព័ត៌មានផ្ទាល់ខ្លួនបាទសូមបញ្ចប់ត្រឹមនេះណាបងប្អូនសូមបងប្អូនសម្រាប់ចុះជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តទៀត បាទសូមជូនពរសំណាងល្អគ្រប់ក្រុមគ្រួសារអរគុណសូមជម្រាបលា